អៃដាមខុយរីដាអាបារងខេត្តពោធិ៍សាត់និងលោកជំទាវបានដឹកនាំក្រុមការងារចុះមូលដ្ឋានឃុំថ្មដាស្រុកវាវែងខេត្តពោធិ៍សាត់ចុះពិនិត្យផ្លូវដែលជាគម្រោងជំនួយដល់ថ្លៃថ្លារបស់អៃដាមសុយសាមកញ្ញាសាយរៀងសីធ្វើសេចក្តីរាយការណ៍ TNM ទូរទស្សន៍អនឡាញនៅបងគីនៅកម្ពុជា OSV World Cambodia ឯកទេសជាបាសុភាពសុភ័ក្រនោះដល់មកភាពអរគុណលោកសាមារ៉ាកាលពីព្រឹកថ្ងៃទី28ខែមីនាឆ្នាំ2020អាយដាមខុយរីដាអភិបាលរងខេត្តពោធិ៍សាត់និងលោកជំទាវតំណាងដ៏ខ្ពង់ខ្ពស់របស់អាយដាមបណ្ឌិតម៉ៅធនិនអភិបាលខេត្តពោធិ៍សាត់បានដឹកនាំក្រុមការងារចុះមូលដ្ឋានឃុំថ្មដាពិនិត្យផ្លូវដែលជាគម្រោងជំនួយដល់ថ្លៃថ្លារបស់អាយដាមសុយសែមរដ្ឋមន្ត្រីក្រសួងរាយនិងធម្មពលដែលបានផ្ដល់ជាអំណោយផ្លូវក្រាលគ្រួសក្រហមមានប្រវែង5គីឡូម៉ែត្រដីក្រោមជំនួយអាយដាមសុយសែមជូនទៅដល់ប្រជាពលរដ្ឋដែលស្ថិតនៅភូមិសង្គមថ្មីឃុំថ្មដាស្រុកវាវែងខេត្តពោធិ៍សាត់ថ្លែងក្នុងការចុះត្រួតពិនិត្យផ្លូវនេះដែរអាយដាមខុយរីដាបានផ្ដាំផ្ញើដល់មន្ត្រីមូលដ្ឋានសូមមេត្តាជួយស្ថាបនាផ្លូវឲ្យបានល្អនិងប្រកបទៅដោយស្តង់ដានិងប្រជាពលរដ្ឋឲ្យចេះថែរក្សាផ្លូវហាមមិនឲ្យរថយន្តធំៗផ្ទុកលើសទម្ងន់មិនឲ្យឆ្លងកាត់ជាដាច់ខាតហើយសូមឲ្យបងប្អូនទាំងអស់គោរពនៅច្បាប់ក្នុងការបើកបរជាពិសេសគឺជំងឺរាលដាល COVID-19 នាពេលបច្ចុប្បន្នត្រូវមានអនាម័យគ្រប់គ្នាក្នុងនោះដែរឯកឧត្តមក៏បានសន្យាថាបន្ទាប់ពីស្ថាបនាផ្លូវមួយខ្សែនេះរួចឯកឧត្តមនឹងចុះមកត្រួតពិនិត្យម្ដងទៀតដែលស្ថិតក្រោមដំបូលសន្តិភាពរបស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាគឺមានការអភិវឌ្ឍគ្រប់វិស័យទាំងផ្លូវថ្នល់សាលារៀនមន្ទីរពេទ្យវត្តអារាមនិងវិស័យផ្សេងៗទៀតផងដែរសូមអរគុណសន្តិភាព OSV World Cambodia ឯកទេសជាបាសុភាពសុភ័ក្រនោះដល់មកភាព